បាទសួស្តីបងប្អូនអរគ្នាថ្ងៃនេះយើងមក reaction ជាមួយនឹងបទចម្រៀងរបស់ J David និងលោក Hulavi អញ្ចឹងគឺចម្រៀងនេះគឺអេមែនទែនបងប្អូនបាទគឺបទចម្រៀងនេះគឺល្បីមែនទែនមើលអ្នកមើលរហូតដល់5លានអ្នកជាងឯណោះអញ្ចឹងគឺច្រើនមែនទែនអញ្ចឹងគឺច្រើនសម្រាប់បងប្អូនតែម្ដងឥឡូវកុំឲ្យខាត់ពេលយូរតោះយើងទៅទស្សនាទាំងអស់គ្នា Let's go បាទចម្រៀងនេះប្រហែលជាថតនៅកំពង់សោមបងប្អូនបាទមើលទឹកសមុទ្រគឺស្អាតមែនតើទឹកសមុទ្របាទទឹកសមុទ្រស្អាតមែនតើអញ្ចឹងចម្រៀងនេះការថតនិយាយទៅចេញមកគឺស្អាតតែម្ដងគឺស្អាតហើយតាក់ទាញហើយល្អមើលតែម្ដងបងប្អូនបាទតោះយើងទៅបន្តទៀតអោកន្លែងនេះលោកពូហូលីវីចេញមកលយមែនតើអោសង្សារបងអើយឃ្លាតកាយតើអូនសុខទុកយ៉ាងណាវ៉ាវលយមែនតើបងប្អូនបាទនិយាយទៅគាត់ច្រៀងពីរនាក់ទៅគឺចូលសម្លេងគ្នាតែម្ដងគឺនិយាយទៅគាត់និយាយទៅការថតចម្រៀងពេញមកបទនេះអញ្ចឹងគឺល្អល្អមែនតើគឺល្អមែនតើហើយបងប្អូនទស្សនាក៏បងប្អូនអាចបងប្អូនមើលក៏ដឹងដូចគ្នាអញ្ចឹងការនិពន្ធនិយាយទៅជេឌីវិតគឺពកែរកបទថ្មីថ្មីយកមកច្រៀងមែនតើពកែនិពន្ធមែនតើតោះទៅមុខទៀតថតនេះថតនៅអង្គរខេត្តសៀមរាបយើងទៀតវ៉ាវល្បីមែនតើនិយាយទៅគឺលោកជេឌីវិតគឺគាត់ពកែនិពន្ធនៅចម្រៀងគឺថ្មីថ្មីចេញមកគឺថ្មីថ្មីខុសប្លែកគ្នាតែម្ដងអញ្ចឹងយើងគួរតែចង់ទស្សនាមែនតើគឺ channel គាត់មួយមួយវីដេអូគាត់មួយមួយគឺមានទស្សនារហូតរាប់លាននាក់អញ្ចឹងគឺច្រើនមែនតើខូលមែនតើបងប្អូនបាទគឺទេសភាពគឺមានគ្រប់កន្លែងតែម្ដងគឺគាត់យកមកគឺចេញមកគឺល្អល្អតែម្ដងមានទេសភាពមានធម្មជាតិវ៉ាវលយមែនតើតោះទៅមុខ